ើលគេមិនដាក់ផ្នែកសោះតែម្ដងហើយសង្ស័យតែអ្នកនាងមូលិកាចង់បដូរសង្សារថ្មីហើយអ្នកនាងឧស្សាហ៍អ្នកនាងឧស្សាហ៍អ្នកនាងសាកគិតមើលប្រុសម្នាក់ហ្នឹងហើយនឹងលោកវិឆ័យលោកភិរៈតើមួយណាសង្ហាជាងខ្ញុំតែជិះកាត់ចង់លេទៅផ្ទះសិនណាអូខេចាអូមើលទៅផ្ទះនាងដូចជាធំហើយគួរចង់រស់នៅខាងនេះនាងអូផ្ទះរបស់ខ្ញុំគឺអ្នកម៉ាក់គាត់នឹងរៀបចំហ្នឹងណាហើយក៏មានឈ្នួលពីរនាក់នេះគេជួយរៀបចំផងដែរអញ្ចឹងខ្ញុំលេសិនណាចាអរគុណប្រុសកំឡោះទាំងពូកែណែខ្ញុំមិនដូចឯងទេបានមើលគេត្រឹមតែក្នុងទូទស្សន៍នោះខ្ញុំនេះបានទៅជួបគេតែផ្ទាល់ហើយគេក៏បានបង្ហាញពីមុខជំនួញផងគេខ្ញុំនេះក៏មានកម្រងនឹងទៅថតម៉ូដនៅកោះផ្ទាល់ខ្លួនគេដូចគ្នាតែនៅសុកសុកគេក៏ស្រាប់តែចូលមករកបងដាប់ផ្ទះហើយថែមទាំងយករូបគំនូរមកឲ្យបងទៀតរូបគំនូរនោះគឺជាធ្វើដៃរបស់ភិរៈណាបងនៅចាំដែរអូនម៉ែណាចាំបានតាហើយម៉េចនេះបងមិនគិតខ្លះទេហ៎ថាលោកសាត់សាស្អីគេនឹងគេមានបំណងមិនល្អមកលើបងណាមនុស្សប្រុសមករោមនុស្សស្រីដល់ផ្ទះគិតដូចតែគ្នានឹងរឿងបែបនេះវាមិនសំខាន់ទេអ្វីដែលសំខាន់នោះថាតើអ្នកណាគឺជាអ្នកគ្រប់គ្រងហ្គេមមួយនោះខ្ញុំឬក៏គេតែបងស្រីមិនទាន់ស្គាល់ម្នាក់នោះច្បាស់នៅឡើយទេនេះចុះអាយស្គាល់គេច្បាស់ហ៎ច្បាស់បើប៉ុណ្ណាមើលប្រាប់មើលអឺខ្ញុំអាយនេះត្រូវជាស្អីនឹងគេហ៎បានជាមហុងហាញខ្ញុំបែបនេះខ្ញុំមិនបានទៅស្អីនឹងគេទេបើមិនបានត្រូវជាស្អីគេទេបញ្ចប់វាត្រឹមនឹងទៅនេះអាយកុំមកញ៉ែញ៉ៃជាមួយមនុស្សប្រុសដែលខ្ញុំតាក់ទងណាបើអាយនេះជាប្រពន្ធគេអូខេខ្ញុំនឹងស្ដាប់អោះតែបើសិនជាឯងនេះជាប្រពន្ធគេមែនខ្ញុំមិនខ្វល់ទេអ្វីដែលខ្ញុំចង់បានគឺត្រូវតែបានអត់
ឯងនិយាយជាប្រពន្ធគេអូខេខ្ញុំនឹងស្ដាប់អោះតែបើសិនជាឯងនេះជាប្រពន្ធគេមែនខ្ញុំមិនខ្វល់ទេអ្វីដែលខ្ញុំចង់បានគឺត្រូវតែបានប្រពន្ធអាឡូជំរាបសួរហាឡូហាឡូចង់និយាយជាមួយអ្នកណាដែរលោកកុំភ្លេចសន្យាណែសន្យាដែលថានឹងមិនធ្វើបាបបងសារីរបស់ខ្ញុំអូអូសាប្រាជាននៅសុខសប្បាយណាស់នោះតំណេតំណេខ្ញុំនឹងជើញចូលទៅលេងប៉ុន្តែថ្ងៃនេះខ្ញុំទៅលេងហើយបានជិះមកជួបនាងតែនាងនៅណានេះខ្ញុំសំបោលោកណាលោកដោះលែងពួកខ្ញុំទៅភារៈប្រកាសជាមិនសบายចិត្តទេបើដឹងថាលោកនៅតែបង្ករឿងហើយមិនព្រមលើកលែងឲ្យបងស្រីខ្ញុំនោះខ្ញុំមិនទាន់បានធ្វើអីនាងខ្ញុំគ្រាន់តែយករូបគំនូរបងស្រីរបស់នាងទៅឲ្យបងស្រីនាងវិញតែប៉ុណ្ណោះហើយបរិយាប៉ាត់ជាសบายចិត្តលើកលែងទៅបងស្រីរបស់នាងទេអាចនឹងយករូបគំនូរនេះទៅបោះចោលម្ដងទៀតហើយព្រលឹងព្រះពិតជាមិនស្ងប់អូមែនទេផ្ដាំប្រាប់បងស្រីនាងផងថែរក្សាខ្លួនឲ្យបានល្អទំនេរទំនេរខ្ញុំនឹងឈៀងចូលទៅលេងទៀតកុំណែរឿងនេះຕົកឲ្យខ្ញុំជាអ្នកសម្រាប់ចិត្តជិះលោកយកពីណាមកនោះប្រោះណាឲ្យមែនអឺអត់ទេน้อยឲ្យតែពេលរឹតអាងម្ដងម្ដងដូចចាប់ហៃអាងអញ្ចឹងណែឯងទាំងអត់ក្អៅថ្លៃថ្លៃបបងគេបោកគក់មិនដឹងជីខូចអស់ប្រហែលហើយទេន້ອຍផៃជីគ្នាមិនសូវស្ទាត់ណាបងមែនទេនិយាយអញ្ចឹងណាឯងកំបត្តិទៅណាយូរទៀតឮហ៎ចាអូយស្អាតណែយកពីណាមកនោះប្រោះណាឲ្យមែនអឺ
អត់ទេជារបស់អនុសាវរីយ៍ហើយថ្លៃអត់មិនថ្លៃអីទេសមត្ថភាពដូចឯងហ្នឹងបានតែរបស់ថ្លៃថ្លៃហ្នឹងតែមានអីស្អាតមួយយ៉ាងតើចាំថ្ងៃក្រោយខ្ញុំជ័យសិនណាចាអូខេអញ្ចឹងរៀបចំបន្ទប់ខ្ញុំទៅកម្មវិធីជប់លៀងទៀតអូបងស្រីនេះបងទៅជាមួយអ្នកណាអូសាឯងបដូរតួនាទីជាប៉ាម៉ាក់ខ្ញុំពេញកាលណាហ៎ចាក់មែនខ្ញុំមកឥឡូវស្វីតជាមួយលោកវិឆៃដល់ហើយតែធ្វើការក៏2នាក់ចេញពីធ្វើការទៅដើរលេងក៏តែ2នាក់ម្នាក់ហ្នឹងប្រហែលជាលោកប្រុសលោកស្រីក៏ពេញចិត្តហើយ
ក៏សង្ឃឹមថាគេនឹងអាចមើលថែបងស្រីឲ្យបានល្អណាស់ណយអូយសាធុសាធុបានទេតោះយើងទៅសម្រាប់ចាអ្នកនាងមកចាលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនមានការឆ្លើយតបទេសូមផ្ញើសារជាសម្លេងផ្ញើសារផ្ញើសារផ្ញើសារអញ្ចឹងហ៎លោកវិឆ័យថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយមែនតើម្យ៉ាងទៀតនៅក្នុងកម្មវិធីយើងក៏បានយល់ពីរឿងការងារមួយនេះដែរនៅនឹងមនការឲ្យខ្ញុំទូទៅផ្ទះល្អជាងណាអូខេអឺនិយាយចឹងនៅនឹងមនការមានឃ្លៀនអីទៀតអត់ទេអត់ទេខ្ញុំមានអារម្មណ៍ថាឆ្អែតទេនេះអរគុណលោកឆៃច្រើនណាសុស្ដីលោកឆៃបាទសុស្ដីនេះលោកពិសិដ្ឋមកភ្នំពេញហ៎ពិតមែនហើយអូថ្ងៃនេះពិតជាសំឡេងមែនទេដែលបានជួបលោកឆៃព្រោះថាខ្ញុំចង់និយាយរឿងខ្លះខ្លះដែលមិនទាន់ដាច់សាច់និយាយពីរឿងលក់ដីនោះមែនទេចាំខ្ញុំគិតមើលសិនតើខ្ញុំថាមិនបាច់គិតយូរពេកនោះទេអារឿងដីនេះខ្ញុំបានកន្ត្រាកក់លុយគេអស់ច្រើនណាស់ដូច្នេះហើយទើបបានជាខ្ញុំមិនចង់ឲ្យលុយវាកប់ដូចដែលខ្ញុំបាននិយាយប្រាប់លោកតាំងពីដើមមកថាខ្ញុំចង់លក់ដីនេះឲ្យជនជាតិខ្មែររបស់យើងខ្ញុំមិនចង់លក់ឲ្យជនជាតិបរទេសនោះទេទើបបានជាខ្ញុំដាស់ជឿនលោកនឹងណាអារឿងយុទ្ធសាស្ត្រដំណាំផ្លៃនោះលេងជាមួយខ្ញុំបានឯលោកពិសិដ្ឋលោកខ្វះលុយឯងស្រាប់តែលើលោកគិតទៅចុះខ្ញុំគាត់តែនិយាយប្រាប់លោកតែប៉ុណ្ណោះតែបើសិនជាលោកវិឆ័យមិនទិញដីរបស់ខ្ញុំថ្ងៃណាមួយលោកអាចជាខូចចិត្តឬមួយក៏ស្ដាយក្រាស់ហើយខ្ញុំនឹងខំមកលោកម្ដងទៀតជុំលៀសិនហើយណាលីហើយនេះអ្នកលេងឬអ្នកជំនួយអើអើយលោកវិឆ័យគាត់ជាពីណាគេនេះអូគឺអ្នកលក់ដីហ្នឹងថ្ងៃនេះខ្ញុំមិនចង់និយាយរឿងការងារទេក៏ប៉ុន្តែខ្ញុំឃើញមានសខនេះខមកលោកវិឆ័យច្រើនដងដែរតែបើសិនជាឲ្យខ្ញុំទាយទៅច្បាស់ជារឿងការងារខាងនេះបងប្អូនចាំមិនឆ្លើយសួរទេ
នារ៉មលោកមកធ្វើអីនេះនាងចង់សម្លាប់ខ្លួនណាក្រែងលោកនេះចង់ឲ្យខ្ញុំចេញពីជីវិតលោកមិនអញ្ចឹងហ៎កុំណាលោកមកធ្វើអីគឺខ្ញុំគ្រាន់តែមិនចង់មានបាបនេះយើងគ្រាន់តែជប់តាក់តោកនេះប៉ុណ្ណឹងណែណាណែណាក៏គេជប់តាក់តោកនេះដូចតែគ្នាប៉ុន្តែមិនមែនជាលោកនឹងខ្ញុំទេខ្ញុំធូរចិត្តបានបើតែលោកនៅជាមួយអ្នកផ្សេងនេះចាំមកកំឡោទៅម៉ូនីកានឹងចង់ឃើញខ្ញុំសម្រាប់ខ្លួនណាមែនទេកុំណាលោកវិឆៃបើនាងចង់លោតនាងលោតយួយតែនាងមិនអាចអីនាងចង់ឃើញខ្ញុំសម្រាប់ខ្លួនណានាងចង់បានលោកវិឆៃបាទខ្ញុំនឹងបកលោកវិឆៃទៅអស់វិឆៃចិត្តក្រៅយើងជួបគ្នាខ្ញុំលាកុំឡាកុំកុំកុំឡាយខ្ញុំតាកុំឡាយไอ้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 ไបងនឹងសម្រាប់ខ្លួនអញ្ចឹងខ្ញុំធ្វើមិនបានទេនេះកាយលោកវិឆ័យដឹងស្រាប់ហើយតើថានាងនេះចង់បានចំណាប់អារម្មណ៍ពីលោកវិឆ័យហើយលោកវិឆ័យយកបែបនេះក៏បានទៅបើសិនជាលោកវិឆ័យមិនទៅនាងក៏មិនលោតសម្រាប់ខ្លួនដែរតែនាងនឹងមិនកើតដឹងហើយតើបើខ្ញុំទាញមិនទាន់នាងក៏មិនលោតទេព្រោះនាងនេះមានភាពជឿជាក់ខ្លាំងណាស់ថាបើសិនជានាងលោតលោកវិឆ័យនឹងទៅជួយតែខ្ញុំមិនជឿជាក់ដល់ណានឹងទេខ្ញុំស្គាល់នារ៉ុនច្បាស់ណាស់នាងមិនមែនជាមនុស្សដែលស្នារ៉ុនបានទេលោកចាំមើលណានាងនឹងធ្វើរឿងនឹងម្ដងទៀតតែខ្ញុំបានប្រាប់នាងហើយលើកក្រោយកុំប្រាប់វិធីនេះតែខ្ញុំគឺមិនបានទេអត់ច្បាស់ណាសុំតោះខ្ញុំបានលើដំណឹងរបស់នាយរងថាអឺយ៉ាងម៉េចហើយអូគឺមិនអីទេអូខេអញ្ចឹងពួកយើងគួរតែរៀបកម្រងទៅថត fashion ដាក់កម្របល្អជាងជួយនាងម៉ូនីកាត្រៀមខ្លួនហើយណាអូខេទទួលទូរស័ព្ទទៅបើសិនជានាងចង់ចងកសម្រាប់ខ្លួនម្ដងទៀតនោះពួកយើងទាំងអស់នេះនឹងបាប
្ញុំទៅតែប្រាប់មកតែចាក់អញ្ចឹងហើយតែនេះមួយនឹងកើតដល់ទេថាខ្ញុំមិនចង់តែមិនជាមួយនារីទេបាននារីមិនត្រូវកើតឡើងគឺផលប៉ះពាល់ដល់នារីមិនកើតណាបាទអញ្ចឹងលោកទៅលួងលោមគេទៅខ្ញុំទៅមិនបានទេព្រោះថាខ្ញុំមិនចង់នឹងការពាក់ព័ន្ធជាមួយនឹងទៀតទេខ្ញុំមាននារីមួយនឹងការដំណាក់គឺគ្រប់គ្រាន់ហើយណាមិនដឹងតែខ្ញុំមករំខានខ្លាំងឬអត់ទេនេះសួរនៅនេះមួយនៃការរបស់ខ្លួនឯងតើអូអត់ទេអត់រំខានទេបើសិនជាលោកសត្យានេះបបួលខ្ញុំទៅមើលរបស់ស្អាតស្អាតខ្ញុំចូលចិត្តព្រោះចុះលោកវិឆ័យមិនថាអីទេមែនទេប្រសិនបើខ្ញុំបបួលនេះមកការទៅខាងក្រៅនោះហើយបើខ្ញុំបបួលទៅទាំងពីរនេះខ្ញុំក្រែងចិត្តខ្លាំងទេអូយខ្ញុំថាមិនបាច់ទេខ្ញុំទៅម្នាក់ឯងបានណាព្រោះថាលោកវិឆ័យនេះគាត់នៅមានការងារច្រើនដែលត្រូវធ្វើទៀតមែនអត់ចាត់ទុកថារយៈពេល5ឆ្នាំដែលនឹងនៅជាមួយខ្ញុំហើយខ្ញុំក៏សូមជូនពរនឹងដែរសង្ឃឹមថាជួបមនុស្សល្អជាងខ្ញុំលោកសត្យាអត់បានចូលរួមទៅមើល showroom កិច្ចចោលថ្មីទេគឺថារវល់តែមកទិញផ្ទះកំនូអឹកខ្ញុំអីគឺថាមិនប្រញាប់នោះអីបើសិនតែយើងមិនប្រញាប់យកវាទេប្រកាសជាធ្លាក់ដល់ដៃគេតែមិនអីទេព្រោះថាថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដោយសារខ្ញុំមានឱកាសនេះបានជួយលោកសត្យាមកទិញគ្រឿងសម្ភារៈក្នុងផ្ទះនោះចាត់ទុកថាវាជាការតបស្នងទៅចេះណាខ្ញុំក៏អត់បានទៀមទាអត់នាងមើលការតបស្នងនេះខ្ញុំគ្រាន់តែចង់ចំណាយពេលជាមួយនឹងមើលការបានច្រើនទាំងនេះព្រោះតែខ្ញុំនេះចង់ស្គាល់នាងមើលការបានច្រើនមុននឹងខ្ញុំសម្រេចចិត្តធ្វើអ្វីមួយនារ៉ាហើយនៅមកទីនេះធ្វើអីខ្ញុំមានការចង់និយាយជាមួយលោកអ
$1,000 ត្រូវហើយមិនលោកឲ្យខ្ញុំបានប៉ុន្តែខ្ញុំគិតថាលុយប៉ានេះវាតិចតួចណាស់សម្រាប់លោកមើលទៅលោកដូចជាភ័យណាស់ណាខ្ញុំមិនបានភ័យរឿងលុយ$1,000អោយលុយខ្ញុំបានហើយដូចនេះមូនីកានិយាយមកខំមែននាងធ្វើទៅមើលគ្រប់បែបយ៉ាងគឺដើម្បីទីទឿការចាប់អារម្មណ៍មែនទេនាងមិនបានស្រឡាញ់ខ្ញុំរហូតដល់ថ្នាក់ចង់ស្លាប់មែនទេត្រូវហើយនាងមូលិការបស់លោកនេះត្រូវទាំងអស់នាងល្អទាំងអស់តែលោកវិថៃលោកប្រយ័ត្នថ្ងៃណាមួយនាងមូលិកានោះនឹងព្រោះពឹសដាក់លោកហើយមិនបាត់និយាយតាក់ទងជាមួយនាងមូលិកាទេបើអញ្ចឹងលោកឲ្យលុយខ្ញុំខ្ញុំនឹងបានឈប់តាក់ទងលោកនឹងនាងមកតែបើលោកមិនឲ្យខ្ញុំទេខ្ញុំក៏មិនធានាថានឹងមានអីកើតឡើងដែរជាពិសេសចំពោះនាងជើងល្អរបស់លោកមកមិនបាច់សម្រាប់ខ្ញុំទេខ្ញុំមិនខ្លាចទេនារំលុយប៉ុណ្ណឹងខ្ញុំឲ្យបាទ
ត្រូវហើយទៅខ្ញុំបបួលនាងមូលការមកផ្ទះនោះអីដើម្បីឲ្យនាងមូលការជួយរើសថាប្រដាក់លើកសោតោះជួបទេសិនមែនពូផងបាទតិចតិចមិនគេយកបានមកឲ្យពូជួយទទួលផងណាបាទនេះលោកសត្យាសម្រាប់ចិត្តទិញលឿនលឿនណាស់เนาะមិនតថ្លៃអីសូម្បីតែមួយម៉ាត់សោះព្រោះថាអ្នកនាងមូលិកាប្រាប់ថាសារនោះអីក៏ប៉ុន្តែនេះពេលដែលខ្ញុំសម្រាប់ចិត្តទិញខ្ញុំក៏មិនដឹងថាវាស័ក្តិសមជាមួយទេលោកសត្យាឬក៏អត់ឬក៏ខ្ញុំនេះគួរតាំងនៅកន្លែងណាល្អនោះទេបាទត្រូវហើយទៅខ្ញុំបបួលនាងមូលិកាមកផ្ទះនោះអីដើម្បីឲ្យនាងមូលការជួយរើសថាប្រដាក់លែងអាសំតោះជួបទេសិនអរគុណអូយនេះផ្ទះលោកសត្យាស្អាតណាស់ណោះហើយការមើលថែនេះក៏បានល្អមិនគួរឲ្យជឿសិននេះមានតែអ្នកបារម្ភអ្នកគាត់ដែលនៅទីនេះគឺកំពុងតែរងម្ចាស់ណាតែក៏មិនដឹងថានៅពេលណាដែរអេនេះគឺពេលលោកសត្យារៀបការហើយនោះអីឬមួយក៏លោកសត្យានេះចង់ឲ្យកូនរបស់លោកសត្យានេះត្រូវនឹងកោះខ្ញុំត្រូវធ្វើចិត្តគេសិនហើយក៏កំពុងរកអនាគតកូនកំមុំដែរបើកូនកំមុំខ្ញុំនៅឯណាខ្ញុំក៏នៅកន្លែងនឹងដែររួចចំណែកនាងមូលិកាចង់ទៅនៅណាដែរនៅភ្នំពេញនៅទីក្រុងឬក៏នៅលើកោះអឺរូបនេះស្អាតខ្លាំងបើសិនជាយកទៅដាក់ក្នុងបន្ទប់មិនដឹងជាល្អប៉ុណ្ណាទេរូបមួយក៏ខ្លាច់យកទៅដាក់ក្នុងបន្ទប់ទៅនឹកដល់សង្សារចាស់នាងឧស្សាហ៍នាងមានដែរគិតទេថាលោកសាសាហ្នឹងគឺជាបរិសុទ្ធដែលមានរូបសម្រស់ស្រស់សង្ហាហើយចរិតរឹកពីល្អទៀតខ្ញុំមកជួយចិត្តគាត់ណាស់ណាន້ອຍចាមុខមាត់មនុស្សណាវាមិនអាចបញ្ជាក់ពីទឹកចិត្តគេបានទេអូយអ្នកនាងចេះគិតអញ្ចឹងទៅកើតខ្ញុំមកគឺជាមនុស្សសម័យថ្មីគឺជាមនុស្សសម័យអ៊ីនធឺណិតហើយបរិះដែលនៅក្នុងក្តីសម័យរបស់ខ្ញុំជំហានដែលខ្ញុំជ្រើសរើសមុនគេគឺបរិះដែលមានរូបសម្រស់ស្រស់សង្ហាហើយបន្តមកទៀតគឺជាបរិះដែលមានលុយច្រើនមិនចេះខ្វះអីចា៎ឥឡូវខ្ញុំសួរណយណាចា៎សួរមកបើសិនជាមានបរិះដ៏ស្រស់សង្ហាហើយថែមទាំងមាន
តែគេធ្វើបាបណយដូចជាទាសកោហើយនឹងចូលចិត្តធ្វើបាបមនុស្សស្រីថែមទៀតណយយល់ដែរអត់អូយខ្ញុំមិនខ្លាចទេខ្ញុំមានដៃខ្ញុំមានជើងខ្ញុំអាចតស៊ូបានតែបើខ្ញុំតស៊ូមិនបានទេខ្ញុំរត់គេចទៅខ្ញុំមិនល្ងងទេគ្រាន់តែរត់គេចប៉ុណ្ណឹងសោះមានអីទៅពិបាកអូមែនហើយតើខ្ញុំគួរតែទេប្រាប់លោកវិឆ័យទេថាខ្ញុំនេះបានជួយអ្នកនាងមូលិកាមកដល់ផ្ទះរួចរាល់ហើយហេតុអីហេតុអីក៏ចាំបាច់ក្រទៅលោកវិឆ័យធ្វើអីខ្ញុំនេះមិនមែនកូនក្មេងទេណាតាអញ្ជើញចូលគេគឺជាប្អូនស្រីរបស់ខ្ញុំឧស្សាហ៍នោះអីដែលខ្ញុំធ្លាប់ប្រាប់និយាយប្រាប់លោកពីលើកមុននោះថាគេនេះបាត់ខ្លួនមួយរយៈខ្លីតែពេលនេះគេត្រឡប់មកវិញហើយគេនេះដើរលេងមិនចេះគិតសោះឈ្មោះអីដែរឧស្សាហ៍អូឈ្មោះឧស្សាហ៍ណែឧស្សាហ៍បងប្រាប់ឯងហើយហើយមែនទេថាបើសិនជាឯងនេះចង់ត្រឡប់ទៅផ្ទះចំការឯងអាចទៅបានព្រោះថាបងនេះនឹងទៅថតម៉ូដនៅឯកោះជាមួយនឹងលោកសាត់ឆាចង់ទៅជាមួយគ្នាទេមែនហើយទៅជាមួយគ្នាទៅគាត់បានយួរអីវ៉ាន់ឯបងឬក៏ផាត់មកផាត់មកឯបងអីតែខ្ញុំថាខំអីខ្ញុំមិនទាន់មានសមត្ថភាពទេប្រហែលជាខ្លាចទឹកទេដឹងខ្ញុំសូមអនុញ្ញាតទៅបន្ទប់ទឹកតិចណាចាខាងនោះសិនចេញអ
អូអូសាអឯងក៏ចង់ទៅផ្ទះចំការថ្ងៃណាដែរហ្នឹងអឯងចង់ទៅណាទៅណាចាហៅលោកវិឆ័យចាទាំងដែលលោកបំរឹងនឹងចាប់គាត់យកគាត់ទៅតង់ទៅលេងចលសណៃមានអ្នកខ្ញុំបាត់ហ្នឹងឈ្មោះខ្ញុំលោកមិនទាំងចាំផងខ្ញុំនឹកលោកបាត់ប្រយោជន៍អីអូវាមិនល្អទេដែលខ្ញុំធ្វើជាមិនកល់នេះមកលោកគាត់ថាចង់លេងហ្គេមអីជាមួយបងមូននេះកែក្រែងខ្ញុំបាត់សម្បល់លោកហើយតើថាឲ្យលោកដោះលែងគាត់ទៅយ៉ាងណាយ៉ាងណាភារៈក៏បានស្លាប់បាត់ហើយអះហោសិកម្មឲ្យគ្នាមិនបានទេអូខ្ញុំអត់តាន់បែរណានាំតាំងពីលោកដំបងហើយខ្ញុំក៏មិនដឹងថាត្រូវចាប់ដើមចំណុចណាដែរតែបើនាងចង់ណែនាំចំណុចក៏ប្រាប់គេទៅជួយក៏បានខ្ញុំនឹងទៅប្រាប់បងស្រីរបស់ខ្ញុំថាលោកនេះគឺជាអ្នកដែលចាប់ខ្ញុំទៅទាំងដែលលោកបំរុងនឹងចាប់គាត់យកគាត់ទៅតង់ទៅលេងចុះចង់ប្រាប់គេថានៅលើកោះយើងត្រូវយកឲ្យគេលេងតែប៉ុណ្្នឹងទេលោកវិឆ័យចឹងបានណាខ្ញុំជំរាបលាទៅណាហើយនេះនឹងប្រាប់គេថានៅលើកោះយើងត្រូវជិះស្អីនឹងគ្នាលេងណាអូលេងពូតាពូតាចង់ទៅណាលេងលេងលេងរឿងអីនោះអូអូអរអ
ឧស្សាហ៍មិញហ្នឹងឯងចង់ធ្វើស្អីកុំអញញ៉ៃអញញ៉ៃជាមួយលោកសត្យាអសោះណាហើយចុះបងនេះបងកំពុងតែគិតអីក្រែងបងមានលោកវិឆៃហែងតើនេះអែងចង់បដៅយើងណាខ្ញុំមិនមែនចង់មានអីខាងចឹងទេតែបងច្បាស់ហើយយោបងស្គាល់បរិភពអ្នកនោះច្បាស់ហើយយោប្រកាសដែរអត់ថាគេចូលមករកបងដោយភាពស្មោះត្រង់ស្មោះមិនស្មោះជារឿងផោះយើងយើងដឹងខ្លួនឯងច្បាស់ណាស់ឯងក៏មកខ្វល់ចា ហេតុអីក៏ក្មួយមកធ្វើម្នាក់ឯងក្តៅក្តាយអញ្ចឹងណាមកហូបដែលក្មួយធ្វើអំបាញ់មិញគឺសាច់ផុយល្អណាហើយហេតុអីក៏ក្មួយមិនចោះទៅហូបទាំងអស់គ្នាអឺគឺខ្ញុំបានធ្វើបណ្ដាហើយក៏ភ្លុកបណ្ដារហូតដល់ស្អាតហើយណាលោកអ៊ំអញ្ចឹងហ៎ណាក្មួយមានរឿងអីអត់បានជីទឹកមុខទៅពូនអញ្ចឹងណាបើក្មួយមានរឿងអីនិយាយប្រាប់អ៊ំមកអ៊ំចាំស្ដាប់គ្រូរឿងណាចាគឺអ្វីនិយាយប្រាប់អ៊ំមកអឺបើសិនជាខ្ញុំចង់សុំបងលោកអ៊ំឲ្យលោកអ៊ំទៅជួយដាស់តឿនបងស្រីថាកុំឲ្យគាត់ទៅជឿលោកសត្យានោះខ្លាំងពេកតើបានដែរអូនហានអីទៅខ្ញុំមានអារម្មណ៍ថាគេម្នាក់នោះមិនគួរឲ្យទុកចិត្តសោះខ្ញុំក៏បានព្យាយាមប្រាប់បងស្រីដែរតែគាត់មិនស្ដាប់ខ្ញុំអូនេះប្រហែលជាទៅតាមពីដាស់ទឿនបងស្រីហើយហើយគេមិនស្ដាប់ហើយគេថាឲ្យវិញមែនអត់អូសាមូនីកាគេមិនមែនតែក្មេងមានដៃនោះទេហើយគេក៏មិនបបាក់ចិត្តងាយងាយនោះដែរតែបើគេពិបាកចិត្តវិញណាពិបាកតែមួយផ្លែទេគេបាត់ហើយណាមិនឲ្យតាមគេទៅ
មួយបារម្ភពីបងខ្លាំងណាស់មែនអូនអមតរងូតទឹកទៅហើយណាចាអាឡូសានេះកូនចង់មកលេងស្អែកអីចាំម៉ែអឺចាំស្អែកនេះចាំយើងជុំគ្នាណាគេមិនបានទៅយើងនេះបានអីទេមីងកាពះខ្ញុំនេះឲ្យវាស្ងៀមស្នាប់ហើយហើយវត្តរបស់ខ្ញុំគឺត្រៀមទុកញ៉ាំមកត្រីមីងនោះអីអេមមីងឃើញតែអីថាវាយ៉ាងម៉េចឯងនេះហាអូយមីងឆ្លក់ហ្នឹងណាអើតាមីងឃើញទេថាខ្ញុំនេះខំបុកទឹកជ្រលក់ដាក់ខ្លួនឯងថ្ងៃនេះសុំញ៉ាំឲ្យឆ្អែតតែម្ដងចាបានតាអូខំមិនចាក់ខ្ញុំទៅទទួលហៅឡូជំរាបសួរនេះជីផ្ទះរបស់មីងថាវរីហៅឡូនេះគឺខ្ញុំណាសារ៉ាមីងអូសាគេខំមកអើយយាយឯងមានការអីអត់ឧស្សាហ៍បានជាខំមកទាំងយប់ត្រីបែបនេះគឺខ្ញុំបារម្ភពីបងស្រីហើយខ្ញុំស្មានតែឯងមានរឿងអីឧស្សាហ៍មូលីកាគេធំហើយណាគេចង់តែខាត់បងជាមួយអ្នកណាក៏ជារឿងរបស់គេទេឯងកុំតែខ្វល់អីអឺចេះចាំស្អែកខ្ញុំទៅយកឯងចាំឯងនិយាយបានវិញបន្តិចទៅណាអូខេអញ្ចឹងឯងជួបម៉ែឯងវិញហើយមីងអាឡូសានេះកូនចង់មកលេងស្អែកអីចាំម៉ែអឺចាំស្អែកនេះចាំយើងជួបគ្នាណាចាកូនសុខសប្បាយណាកូនចា
ហៅជំរាបសួរលោកសាក់ចាចាគឺខ្ញុំគឺខ្ញុំចង់ប្រាប់លោកសាក់ចាថាខ្ញុំមានអារម្មណ៍សុបាយចិត្តនៅពេលដែលបានដើរលេងជាមួយលោកសាក់ចានៅអីបាទខ្ញុំពិតជាសុបាយចិត្តណាស់ដែលអ្នកនាងគិតបែបនេះអូចៃដនអីខ្ញុំទៅភ្នំពេញល្មមអឡូលោកវិឆ័យសំតោះមិញខ្ញុំចាប់ជប់ទៅទឹកមានការអីហ៎ចាអូខេថ្ងៃស្អែកជួបគ្នាអញ្ចឹងអឺប៉ុណ្ណឹងបានទេណាហូខ្ញុំងុយគេចង់ស្លាប់ហើយនេះអូខេ Good night ជួបគ្នាថ្ងៃស្អែក Bye
សាប់ជាមកតិចតិចតាអ្នកលើមកលើនេះប្រកាសជីវិតរបស់អ្នកឡើយចុះលោកមកទីនេះធ្វើអីគឺខ្ញុំកេងមនុស្សហើយខ្ញុំក៏បើកឡានមកទីនេះដែរហើយចុះអ្នកនាងកេងមនុស្សដូចគ្នាដែរអ្នកណាតើដូចជាមួយលោកគឺដូចគ្នាត្រង់ថាអ្នកនាងជឿជាក់នោះនៅជាមួយនឹងធម្មជាតិនៅក្នុងព្រៃភ្នំនៅពេលដែលបានមកនៅក្នុងគេជាមួយនឹងម៉ាស៊ីនជាក៏គេពីលុយនោះឯងអ្នកណាប្រាប់ស្រាប់លោកណាថារយយកដែលនៅខ្ទមឈ្កត់ឈ្កត់របស់លោកហ្នឹងណាខ្ញុំគេមិនដែរលក់ទេសំបីតែមួយយប់ប៉ុតអប៉ុន្តែនៅបែរដូចខ្ញុំឃើញនៅពេលដែលនាងគេគឺគេលក់តែម្ដងហើយមិនថែមប៉ុណ្ណឹងគេថែមទៅទៀតទឹកមាត់ហើយលើសពីនេះទៅទៀតគឺគេស្មុកទៀតផងអ្នកណាដែលគេស្មុកខ្ញុំថាលោកទេណាដែលជាអ្នកកេងសមុកនោះអូសាខ្ញុំនៅទៅកំពង់សោមថ្ងៃស្អែកខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចជួបអ្នកម្ដងទីនៅពេលដែលខ្ញុំត្រឡប់ទៅវិញហើយខ្ញុំនឹងអាងសម្ដីរបស់ខ្ញុំខ្ញុំពិតជាសោកស្ដាយនៅអ្វីដែលខ្ញុំបានធ្វើកន្លងមកហើយខ្ញុំសូមទោសផងបងលោកហ៊ានធ្វើអីបងស្រីរបស់ខ្ញុំខ្ញុំនឹងមិនលើកលែងឲ្យលោកអស់មួយជីវិតចុះអ្វីដែលបងស្រីនឹងធ្វើចំពោះបងប្រុសខ្ញុំខ្ញុំគួរតែលើកលែងតើនេះអញ្ចឹងហ៎ចុះរឿងកន្លងមកដែលលោកធ្វើដាក់ខ្ញុំនោះលោកគាត់ថាវាមិនទាន់គ្រប់គ្រាន់ទេណាThank you.
អរគុណបងជំរាបសួរចាបាទជំរាបសួរអ្នកនៅឧស្សាហ៍មែនទេចាគឺខ្ញុំមានការអីហ៎អឺខ្ញុំសូមផ្ញើបងស្រីខ្ញុំជាមួយនឹងលោកផងណាកុំឲ្យឃ្លាតឆ្ងាយពីគ្នាសោះបាទមិនអីទេអរគុណនេះឧស្សាហ៍និយាយជាមួយលោកវិឆ័យអ្ហ៎អូនាងគ្រាន់តែប្រាំផ្ញើថាឲ្យជួយមើលថែនាងមើលនិកាយបានល្អតែប៉ុណ្ណោះបងស្រីម្នាក់នេះតាមហងហាយខ្ញុំខ្លាំងណាស់មើលកាយវិការរបស់នាងដូចជាបារម្ភពីនាងខ្លាំងណាស់ហើយខ្ញុំក៏មិនមិនដល់នាងនៅឆ្ងាយពីខ្ញុំស្រាប់តែហើយអូយណែលោកវិឆ័យខ្ញុំមិនមែនជាអ្នកទោសត្រូវដើរតាមជាប់លោកនោះទេខ្ញុំក៏ថាយើងគួរទៅទៅណាខ្លាចលោកសត្យានេះចាំស្លាប់ហើយ